តោបានជាគ្មានសត្វនៅក្នុងព្រៃនេះទោះតែសោះបែជាមានស្រីស្អាតនៅកណ្ដាលព្រៃចោអូនធ្វើដំណើរទៅណាមកណាអត់ខ្លាចសត្វខ្លាចាប់ធ្វើជាចំណីទេអូនព្រះអង្គម្ចាស់ខ្ញុំម្ចាស់បានធ្វើដំណើរមកជាមួយនឹងស្វាមីខ្ញុំម្ចាស់បានរងចាំព្រះអង្គនៅទីនេះអូមកជាមួយស្វាមីអូទីព្រៃធំយ៉ាងនេះហើយជាសត្វខ្លាចាប់ធ្វើជាចំណីបាត់ហើយអត់ទេព្រះស្វាមីរបស់ខ្ញុំមកចាក់កំពុងតែធ្វើដំណើរមកហើយស្អាតណាស់ស្អាតណាស់ព្រះអង្គយើងកំពុងតែអត់មានមហេសីបាទតើនាងឈ្មោះអ្វីទៅព្រះបងម្ចាស់ខ្ញុំម្ចាស់មានព្រះនាមបផាវតីអូអីបផាវតីបផាវតីអើក្រន់តែឈ្មោះកោពីរោះរីអែសម្រស់កោស្រស់ស្អាតបើមិនយល់ទាស់ទេយកបងធ្វើជាស្វាមីអូនទៅណាអូតាតាកុំអីកុំចាំមានស្វាមីប្រាប់តាមបរិធានណាព្រះអង្គម្ចាស់គួរជាអូនមានស្វាមីកោបងស្រឡាញ់អូនដែរណាតែគឺមិនចាំមិនអាចស្រឡាញ់ព្រះចាស់បងស្រឡាញ់អូនស្អាតស្រងអូនណាដូចទេពអប្សរប្រសើរបីសាច់អូនមុតមកអូនហើយដូចជាសំឡីគេមិនចាំមិនអត់ត្រង់បានទេស្អាតអើយស្អាតស្រងអូនណាដូចទេពអប្សរប្រាក់គឺធ្វើចិត្តអីគេមិនចាំសំឡោប្រពោសាច់អូនមត់មកសអូនហើយដូចជាសំឡីស្រឡាញ់បងមកអូនណាបងនឹងភ្នំបីមិនឲ្យអូនស្រីអូនណាតងឯចិត្តឡើយបងមិនកាចអូនបងមិនកាចទេបងស្រឡាញ់អូនកំបងស្នេហាអេមិនព្រមទេតាថ្លៃក្រុមមីកំណាចអើយចិត្តកាចឬស្យាអើយអូនបងនឹងធ្នាក់ធ្នងអូនអស់មួយជីវិតណាកំបងស្នេហាចង់បានខ្ញុំជាមហាសៃខាងថយចិត្តទៀងអើយខ្ញុំមានណាស្វាបងអូនស្អាតម្លឹងម្លឹងណាអូនណាវាចាស់លោកបានពោលថាស
្រីក្រមុំវាសាបដូចជាទឹកទន្លេវាអាយប្រពន្ធគេនេះវាមានរសជាតិជូរអែមជូរអែមណាស់អូនព្រះអង្គទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំមិនចាមិនអាចមានស្វាមីក្រាស់ពីស្វាមីរបស់ខ្ញុំមិនចាបានព្រះអង្គមេត្តាខ្ញុំទៅខ្ញុំមានបំណងទៅពីព្រះអង្គត្រង់ត្រូវការខ្ញុំមិនចាណាខ្វះអីស្រីកកព្រះអង្គទទួលយកជាមហាសិទ្ធិចោចំណែកខ្ញុំចាំមិនទម្លាក់សម្រាប់ព្រះអង្គទេណាប្រពន្ធយើងសុំប្រាប់នាងទៅចោថាក្រាន់តែយើងក្រឡេកឃើញភ្លាមចិត្តរបស់យើងពុះកញ្ជ្រោលររែកចង់បានសេចក្តីស្នេហាអំពីនាងតែបើសិនជានាងប្រកែកនោះក៏មិនអាចទៅរួចនោះដែរព្រោះទីនេះជាព្រៃស្ងាត់បើសិនជាមិនព្រមរំលោភបាក់ព្រៃខ្ទេចព្រះអង្គត្រង់ជាអង្គស្ដេចព្រះអង្គដែរមិនក៏ព្រះអង្គប្រាប់ពីសម្ដីមិនគួរក៏បីលើជាមនុស្សស្រីបែបនេះយើងជាអង្គស័ក្តិដែរតែប្រើពាក្យសម្ដីល្អតែស្រីណាស្រួលទេតែនាងនៅតែទៅតឹងរឹងរូសយើងនឹងចាប់រំរោបនាងបង្ខំនាងភ្លាមគួរឲ្យសោកក្បត់ណាស់ខ្ញុំម្ចាស់នឹកសមន្ថាទោះជាព្រះអង្គជាអម្បាមេក៏ដោយក៏ត្រង់នៅមានចិត្តអាណិតមេត្តាក៏ឡាដែរសម្រាប់ខ្ញុំម្ចាស់មានស្វាមីព្រមទាំងបុត្រតែមនុស្សសមន្ថាព្រះអង្គមានប្រាប់ពីសម្លេងថោកទាបជាមួយនឹងខ្ញុំម្ចាស់សំបីតែមហាសិរិរបស់គេក៏ព្រះអង្គចង់បានធ្វើជាមហាសិរិរបស់ខ្លួនឯងដែរព្រះអង្គថោកទាបណាស់មែនទាបវាថោកតែជាចំបងបបិនក៏ដៃបបងវាថ្លៃណាស់អូនបច្ចុប្បន្នប្រាប់មែនក៏ឲ្យសពក្បាមខ្លាំងណាស់ព្រះអង្គកុំឲ្យថាយើងមិនផ្ដល់កិត្តិយសឲ្យនាងនៅក្នុងព្រៃនេះខ្លាចអាប់មុខអាប់យសបើអញ្ចឹងឆាប់ទៅនគរជាមួយនឹងយើងទៅមកអូបុប្ផាវតីអូនបុប្ផាវតីយីបាត់មហេខ្សែខ្ញុំតើណាបាត់ហើយបុប្ផាវតីអូនបុប្ផាវតីដើមជើងតើជាដើមជើងអ្វីក៏ធំធំយ៉ាងនេះអូបុប្ផាវតីបុប្ផាវតីអូនពុទ្ធោប្រហែលជាមានអ្នកណាចាប់នាងយកទៅហើយដើមជើងនេះជាដើមជើងអ្វីក៏ធំធំខុសអំពីមនុស្សធម្មតាឬក៏ពួកអសោមាឬខ្មោចព្រាបិសាចចាប់នាងយកទៅបាត់ហើយបុប្ផាវតីអូនឥឡូវបងបានឃ្លាតអំពីអូនម្នាក់ទៀតហើយកូនក៏ត្រូវបាត់
មហេសីក៏ត្រូវព្រាត់មេឃមីអេក្លើចិត្តណែយោងងឹតមើលមិនចុលឡើយបាត់ស្រស់ងែអាយរាវរកស្រីអើយបបផាបតៃអូនអូនទៅណាហើយអ្នកណាចាប់អូនទៅមេឃមីអើយខ្មៅចិត្តឡើយងងឹតមើលមើលយល់ឡើយបាត់ស្រស់ងែលីមលឡើយយោដៃរាវរកត្រីអើយឬអូនបែកបាក់បែកបត់ថ្មីថ្មីអីលើមករកមហេសីក៏ត្រូវមហេសីគេចាប់យកទៅបាត់ទៀតតើអ្នកណាទៅអ្នកណាជាអ្នកចាប់អូនយកទៅថ្លៃអើនាមជីវិតបងសែនអាណិតលេអាសូពេកបាត់រូបស្រងស្រីបងស្ទើស្រងទឹកភ្នែករៀមសែនសងវេជ្ញាស្រណោះ
បផាវតីអូនបងត្រូវតែតាមរកអូនឲ្យតល់តែឃើញបើកាលណារកអូនមិនឃើញទេបងមិនវិលត្រឡប់ចូលមហានគរបងត្រូវតែរកអូនឲ្យតល់តែឃើញក្នុងព្រៃនេះចំប៉ាវតីអូនThank you.